អ្នកជំងឺ COVID-19 ចំនួន11អ្នកទៀតស្លាប់និងមានអ្នកឆ្លងថ្មីជាង100អ្នកនៅថ្ងៃនេះខ្មែរនៅក្រៅស្រុកនិងគណៈបកប្រឆាំងចាប់ផ្ដើមប្រពខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកសំរងស៊ីអំពាវនាវដល់ពិភពលោកកុំឲ្យទទួលស្គាល់អត្តផលឆ្នោតដែលមិនស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបរតិខេតកំពង់ស្ពឺប្រមាណ150អ្នកលើគ្នាតវ៉ាបញ្ឈប់ការឈូសឆាយដីព្រៃសហគមន៍ដែលនៅសល់ចុងក្រោយរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសូជីវីសូមជូនព័ត៌មានទាំងនេះពឺស្ដាចំណុចនៃនាងជាទីមេត្រីតាក់ទងនឹងការឆ្លងរាលដាលជំងឺ COVID-19 ចាសករណីស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,700 អ្នកហើយក្រោយពីមានអ្នកជំងឺ11អ្នកទៀតបានស្លាប់ក្នុងនោះ7អ្នកមិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជាង100អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនបានរាប់បញ្ចូលលទ្ធផលនៃការពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះទេចាស់គិតត្រឹមព្រឹកថ្ងៃទី21ខែតុលានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 110,000 អ្នកក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 110,000 អ្នកចក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី20ខែតុលាម្សិលមិញនេះរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានជាង 99% នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប10លាននាក់ចាក់ចំណែកកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង 3,600,000 នាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប74លាននាក់ចូលនៅនេះជាទីមេត្រីលោករនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញប្រធានី Washington សហរដ្ឋអាមេរិកចាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអំពីនៅដល់ពិភពលោកកុំឲ្យទទួលស្គាល់អត្តផលឆ្នោតនៅពេលខាងមុខនេះប្រសិនបើការបោះឆ្នោតនោះនៅតែគ្មានវត្តមានគណៈបកប្រឆាំងចូលរួមនិងមិនស្របតាមអ្វីដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាតំណាងគណៈបកកាន់អំណាចចាត់ទុកថាការអំពីនៅនេះគឺគ្មានឥទ្ធិពលអ្វីឡើយប៉ុន្តែអ្នកវិភាគនយោបាយយល់ថាសហគមន៍អន្តរជាតិនៅតែមានតួនាទីសំខាន់នៅក្នុងការចូលរួមដោះស្រាយបញ្ហាជាប់គាំងនយោបាយនៅកម្ពុជាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះលោកសំរងស៊ីដែលកំពុងតែរស់នៅប្រទេសបារាំងគ្មានជំនឿថាការបោះឆ្នោតនៅពេលខាងមុខនឹងអាចប្រព្រឹត្តទៅដោយសេរីយុត្តិធម៌និងបើកចំហដោយអ្វីដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991នោះទេលោកគ្មានជំនឿបែបនេះដោយសាររបបលហ៊ុនសែនកំពុងតែបន្តគំរាមកំហែងនិងបំបុតសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោចបស្ថិតនៅក្រោមការត្រួតត្រារបស់គណៈបកកណ្ដាលអំណាចនិងរារាំងមិនឲ្យគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដល់ធំពិតប្រកបចូលរួមប្រកួតប្រជែងការបោះឆ្នោតនោះប្រធានស្ដីទីគណៈបកសង្គ្រោះជាតិរូបនេះអំពាវនាវឲ្យពិភពលោកទាំងមូលគុំទូលស្គាល់ការបោះឆ្នោតនៅពេលខាងមុខបសិនជាការបោះឆ្នោតនោះផ្ទុយពីអ្វីដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលតម្រូវឲ្យកម្ពុជារៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌និងបើកចំហលោកសង្កត់ធ្ងន់ថាបសិនជាសហគមន៍អន្តរជាតិក្រៅពីប្រទេសចិនស្កល់ទោសនិងមិនទទួលស្គាល់ការបោះឆ្នោតនៅកម្ពុជាថាជាការបោះឆ្នោតពិតប្រាកដនិងត្រឹមត្រូវទេនោះសហគមន៍អន្តរជាតិក៏មិនត្រូវទទួលស្គាល់រដ្ឋាភិបាលណាឬរដ្ឋអំណាចណាដល់កើតចេញពីការបោះឆ្នោតខ្លាំងខ្លាយនោះដែរលោកសំរងស៊ីជឿថាការធ្វើដូច្នេះនឹងធ្វើឲ្យលោកហ៊ុនសែនព្រួយបារម្ភនិងត្រូវតែគិតពិចារណាឡើងវិញឲ្យបានស៊ីជម្រៅអំពីលក្ខណៈនៃការបោះឆ្នោតនាពេលខាងមុខប្រធានគណៈបកសង្គ្រោះជាតិស្ដីទីរូបនេះបញ្ជាក់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជាគឺជាកិច្ចព្រមព្រៀងជាអន្តរជាតិដូច្នេះរាល់សន្ធិសញ្ញាអន្តរជាតិត្រូវតែគោរពឲ្យបានត្រឹមត្រូវលោកថាបើមិនដូច្នេះទេវានឹងផ្ដល់គំរូអាក្រក់សម្រាប់សន្ធិសញ្ញាអន្តរជាតិដីទៀតនឹងធ្វើឲ្យមានការបាត់បង់ជំនឿចំពោះប្រទេសជាហត្ថលេខីទាំងអស់និងសហគមន៍អន្តរជាតិទាំងមូលលោកសំរងស៊ីលើកឡើងបែបនេះជាភាសាអង់គ្លេសនៅក្នុងឱកាសចូលរួមសន្និសីទសារព័ត៌មានស្ដីពីខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលរៀបចំដោយក្រុមអ្នកសារព័ត៌មានអន្តរជាតិនៅប្រទេសថៃកាលពីថ្ងៃទី19តុលាឆ្នាំ2021ប៉ុន្តែលោកទើបតែបកប្រែជាភាសាខ្មែរនឹងបានបង្ហោះនៅលើទំព័រ Facebook កាលពីយប់ថ្ងៃទី20តុលាទាក់ទងនឹងបញ្ហានេះ
អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានឆ្លើយតបថាការបោះឆ្នោតដល់យុត្តិធម៌ត្រឹមត្រូវនឹងអាចគ្រៀករបស់ខូចបមិនអាស្រ័យលើការលើកឡើងរបស់លោកសំរងស៊ីនោះទេលោកបន្តថាលោកសំរងស៊ីលើកឡើងបែបនេះព្រោះលោកចង់ចូលរួមការបោះឆ្នោតយើងនិយាយតែចំណុចមួយទេគាត់ទៅនាវកន្លងទៅថាមានការឈ្លានពានពីវៀតណាមពីចិនអីបាត់បង់ទឹកដីកម្ពុជាអស់ហើយទួតាតើអត្តលេខីទាំង18ប្រទេសនិងអង្គការសហគមន៍ជាតិគេមានយកចិត្តទុកដាក់ក៏ប្រជុំទេក៏ប្រជុំកិច្ចព្រមព្រៀងប៉ារីសប្រហែលដងហើយតាំងពី30ឆ្នាំមកហើយនឹងវាអត់មានអ្នកណាយកចិត្តទុកដាក់ទេអញ្ចឹង2018កន្លងទៅនេះគាត់ប្រកាសមិនអោយគេទទួលស្គាល់លទ្ធផលរបស់ឆ្នោតក៏ប៉ុន្តែមានប្រទេសណាអត់ទទួលស្គាល់លទ្ធផលរបស់ណាទាំងអាមេរិកក៏ដោយទាំងមហាអំណាចមួយចំនួនក៏ដោយនៅតែមានតំណែងតំណងការទូតជាមួយរាជរដ្ឋាភិបាលផ្ទៃពីការលើកឡើងរបស់លោកសុកអ៊ីសាននេះសហគមន៍ជាតិនិងអន្តរជាតិនិយមប្រជាធិបតេយ្យរួមមានសាររអាមេរិកនិងសហភាពអឺរ៉ុបផងធ្លាប់បានថ្កោលទោសការបោះឆ្នោតឆ្នាំ2018នោះម្ដងរួចមកហើយដោយសារតែអវត្តមានបកប្រឆាំងសហគមន៍អន្តរជាតិបានចាត់ទុកថាការបោះឆ្នោតនោះคล้ายๆនឹងជាការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយសារតែគណៈបកប្រឆាំងធំជាងគេគឺគណៈបកសង្គ្រោះជាតិត្រូវបានរបបលហ៊ុនសែនរំលាយចោលនៅមិនដល់មុនមួយឆ្នាំនៃការបោះឆ្នោតនោះលើសពីនេះទៀតសហភាពអឺរ៉ុបនិងអាមេរិកក៏បានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសកម្ពុជានិងដាក់ទណ្ឌកម្មជាលក្ខណៈបុគ្គលលើក្រុមមេដឹកនាំរបបលហ៊ុនសែនព្រមទាំងប្រជាជំនួយដល់កោចបោទៀតផងមកទល់ពេលនេះក្រុមប្រទេសប្រជាធិបតេយ្យធំៗនៅតែបន្តជំរុញនិងព្រមមានទុកជាមុនអររបបលហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សហើយរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឡើងវិញដោយមានការចូលរួមពីគណបកសង្គ្រោះជាតិជំវិញនៅរឿងនេះអ្នកឆ្លើយជ្រាវផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេនស៊ូរីមើលឃើញថាសហគមន៍អន្តរជាតិនៅតែដើរតួនាទីសំខាន់និងនៅតែព្យាយាមជួយដោះស្រាយបញ្ហាជាប់គាំងនយោបាយនៅកម្ពុជាទោះជាណាលោកចង់ឃើញគណបកកាន់អំណាចនិងគណបកប្រឆាំងគួរតែថយមួយចំហៀនម្នាក់ដើម្បីវិលទៅជួបជជែកគ្នាបញ្ចប់ចំនួននយោបាយរ៉ាំរ៉ៃឡើងវិញសម្រាប់ជាប្រយោជន៍ជាតិនិងប្រយោជន៍ប្រជាពលរដ្ឋទាំងមូលកតាវោះវែងតកតងទៅនឹងការទទួលស្គាល់ទៅលើការបោះឆ្នោតឆ្នាំ2022-2023ការទទួលស្គាល់ពីអន្តរជាតិវាជារឿងមួយសំខាន់ក៏ប៉ុន្តែការយកសិទ្ធិនាករនៃការចូលរួមបោះឆ្នោតរបស់ពលរដ្ឋក៏ជាផ្នែកមួយសំខាន់ដែរហើយអ្វីដែលសំខាន់នោះគឺបរិយាកាសនយោបាយការគោរពសិទ្ធិមនុស្សជាតបតៃអីហ្នឹងអញ្ចឹងទាល់តែភាគីអ្នកដែលមានកម្លាំងនយោបាយទាំងពីរហ្នឹងដកលៀមម្នាក់មកចម្រៀងភាគីដែលកាន់អំណាចកាន់រដ្ឋាភិបាលបទូបថយធ្វើម៉េចធានាទៅលើបរិយាកាសនយោបាយអាចមានការប្រគួតប្រជែងដោយសេរីនិងយុត្តិធម៌ហើយដៃគូមួយចម្រៀងទៀតដែលកំពុងតែប្រគួតប្រជែងអំណាចហ្នឹងគឺបថយសារនយោបាយដែលមានលក្ខណៈចាក់ដោតបង្កើតនៅការឈឺចាប់កម្រិតបុគ្គលកាលពីខែកក្កដាកន្លងទៅក្រុមអង្គការសង្គមស៊ីវិលចំនួន64ស្ថាប័នបានរួមគ្នាទាមទារអរិទ្ធិភាពលហ៊ុនសែនធានាឲ្យបាននៅលក្ខខណ្ឌអបបរមា6ចំណុចដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌នៅពេលខាងមុខលក្ខខណ្ឌទាំងនោះរួមមានការបង្កើតបរិយាកាសនយោបាយសេរីការធានាសិទ្ធិនយោបាយសិទ្ធិអ្នកបោះឆ្នោតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឯករាជ្យភាពតុលាការនិងកងកម្លាំងប្រដាប់អាវុធព្រមទាំងធានាឲ្យសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយអាចអនុវត្តទូនាទីដោយសេរីឡើងវិញជាដើមខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនចូលរនីជាទីមិត្តរីតេតតនឹងការប្រពខួប30ឆ្នាំរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចាក់ខ្មែរនៅក្រៅស្រុកនិងសកម្មជនគណបកប្រឆាំងចាប់ផ្ដើមប្រពខួបលើកទី30នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះដោយទីទីឲ្យរបបក្រុងភ្នំពេញងាកមកគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងបើកលំហនយោបាយឡើងវិញចាតែទោះជាយ៉ាងណាមន្ត្រីបកកណ្ដាលអំណាចនៅតែនិយាយដដែលថារដ្ឋាភិបាលមិនខ្វល់នឹងការទាមទារទាំងនោះទេពីព្រោះរដ្ឋាភិបាលបានអនុវត្តកិច្ចព្រមព្រៀងនេះបានត្រឹមត្រូវរួចទៅហើយចាលោកនាយនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាយជាទីមេត្រីនៅក្នុងរឿងនេះដែរគឺនៅសល់តែ2ថ្ងៃទៀតប៉ុណ្ណោះគឺដល់ថ្ងៃទី23ខែតុលាដែលជាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសម្រាប់កម្ពុជានិងសកលលោកតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលមានរដ្ឋាភិបាលចំនួន18ប្រទេសចុះហត្ថលេខាជាសាក្សីគាំទ្របញ្ចប់សង្គ្រាមនៅកម្ពុជានេះមានខ្លឹមសារសំខាន់អ្វីខ្លះចតាអ៊ុនតាក់ដែលជាអាជ្ញាធរបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិទទួលបន្ទុក
អនុវត្តកិច្ចព្រមព្រៀងនេះទទួលបានជោគជ័យនិងបរាជ័យយ៉ាងណាដែរចាស់នៅក្នុងពេលបន្តិចទៀតនេះគឺចាប់ពីម៉ោង8កន្លះរហូតដល់ម៉ោង9នៅយប់នេះចាស់លោកនៅនេះនឹងបានទស្សនាកិច្ចសម្ភារផ្ទាល់មួយចាស់រវាងលោកជីវិតាដែលជាអ្នករាយការណ៍របស់វិទ្យុអាស៊ីសេរីនិងលោកមួងណារ៉េតនៃវិទ្យុអាស៊ីសេរីដែលលោកមួងណារ៉េតគឺជាអ្នកសម្របសម្រួលចាលោកនេះនឹងបានទស្សនាកិច្ចសម្ភារនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសូមអរគុណចាលោកនេះជាទីមេត្រីសង្គមស៊ីវិលដែលឃ្លាំមើលបញ្ហាដីធ្លីនិងសកម្មជនបរិស្ថានគាំទ្ររបាយការណ៍របស់មន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិដែលបង្ហាញពីមូលហេតុដែលនាំឲ្យកើតនៅវិបត្តិដីធ្លីនិងផលប៉ះពាល់បរិស្ថាននៅកម្ពុជាពួកគាត់ចង់រដ្ឋាភិបាលយករបាយការណ៍នេះទៅសិក្សាផ្ទៀងផ្ទាត់រកការពិតនិងមានវិធានការដោះស្រាយប្រកបដោយតម្លាភាពនិងផ្ដល់ប្រយោជន៍ដល់សង្គមជាតិជាជាងការប្រកែកដោះសារហើយចោទប្រកាន់អ្នករិះគន់បញ្ហានេះចាប់ពីរដ្ឋធានី Washington លោកសេបណ្ឌិតរីកាជុំវិញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលមើលឃើញថាបញ្ហាសិទ្ធិដីធ្លីនិងបរិស្ថានព្រមទាំងការផ្ទុះឡើងនៃជំងឺ COVID-19បានរុញច្រានប្រជាពលរដ្ឋភាគច្រើនធ្លាក់ចូលទៅក្នុងវិបត្តិអត់ការងារធ្វើបាត់បង់ទីជម្រកនិងខ្វះស្បៀងអាហារហូបចុកប្រចាំថ្ងៃការមើលឃើញពីសង្គមស៊ីវិលក្នុងស្រុកនេះពេលនេះគឺស្រដៀងគ្នាទៅនឹងការរកឃើញរបស់អ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតប៊ុនតបុនដែលបានលើកឡើងអំពីកង្វល់មួយចំនួនទាក់ទងនឹងវិបត្តិដីធ្លីនិងផលប៉ះពាល់បរិស្ថាននៅកម្ពុជាដែលកំពុងកើតមានកាន់តែធ្ងន់ធ្ងរខណៈកម្ពុជាបានបើកចំហឲ្យមានការវិនិយោគចូលមកកាន់តែច្រើនជាបន្តបន្ទាប់ប្រធានសមាគមសម្ព័ន្ធកសិករកម្ពុជាលោកថេងសវឿនឲ្យដឹងថាបញ្ហាដីធ្លីនៅតែជាវិបត្តិធំមួយសម្រាប់កសិករដែលធ្វើឲ្យពួកគាត់មិនមានដីគ្រប់គ្រាន់ក្នុងការបង្កបង្កើនផលខណៈសមាជិកគ្រួសារចេះតែមានចំនួនកើនឡើងជាលំដាប់លោកបន្តថាប្រជាពលរដ្ឋក្រីក្រភាគច្រើនបានคล้ายជាជនរងគ្រោះក្រោយពីមានគម្រោងវិនិយោគឬមានការអភិវឌ្ឍអ្វីមួយពីសំណាក់រដ្ឋាភិបាលនិងក្រុមហ៊ុនឯកជនរបស់អ្នកមានលុយនិងអ្នកមានអំណាចចូលទៅក្នុងសហគមន៍របស់ពួកគាត់ហើយវិវាទដីធ្លីនេះកើតចេញឡើងដោយសារតែគោលនយោបាយអភិវឌ្ឍន៍និងគោលនយោបាយផ្ដោតលើសន្តិសុខសេដ្ឋកិច្ចពីសំណាក់រដ្ឋាភិបាលតែក្រុមហ៊ុនឈ្មោះអ្នកមានអំណាចហើយក្នុងការរឹបអូសដីធ្លីរបស់កសិករទៅធ្វើជាគម្រោងអភិវឌ្ឍន៍សាកម្មធំធំប្រព័ន្ធធារាសាស្ត្រហើយកន្លែងខ្លះការរករ៉ែរ៉ែធ្វើតំបន់សេដ្ឋកិច្ចពិសេសនិងដាំដំណាំកសិកម្មសាកម្មជាដើមភាគច្រើនមានពួកអង្គការជាដើមហើយវាបានបង្កើតឲ្យមានបញ្ហាជាច្រើនហើយភាគច្រើនអ្នកដែលទទួលបានដីធ្លីគាត់មិនគោរពសិទ្ធិដីធ្លីការគ្រប់ច្បាប់ការផ្ដល់ដំណោះស្រាយការវាតម្លៃផលប៉ះពាល់បរិស្ថានជាដើមធ្វើឲ្យមានដីធ្លីការរួមសិទ្ធិនោះអូវឡាយច្រើនឆ្នាំមកប៉ុណ្ណឹងដែរផងដែរបងលោកបន្តថាបច្ចុប្បន្នប្រជាពលរដ្ឋរាប់ពាន់គ្រួសារមិនអាចចូលទៅប្រាស្រ័យដីធ្លីអាស្រ័យផលលើដីធ្លីរបស់ពួកគាត់បានដោយសពដល់នោះទេដោយសារតែកំពុងមានចំនួនជាមួយនឹងក្រុមហ៊ុនបញ្ហាអត់ទាំងនេះបានក្លាយទៅជាបន្ទុកមួយធ្ងន់ធ្ងរបន្ថែមទៀតសម្រាប់កសិករបន្ថែមពីលើការប្រឈមនៃវិបត្តិជំងឺ COVID-19 ហើយបានរុញច្រានពួកគាត់ធ្លាក់ចូលទៅក្នុងវិបត្តិក្រីក្រឬខ្លួនមិនរួចពីមួយឆ្នាំទៅមួយឆ្នាំហើយនៅពេលដែលមានបញ្ហាការរំលោភបំពានដីធ្លីយើងឃើញថាច្បាស់ប្រជាពលរដ្ឋគាត់ឡើងធ្វើការតវ៉ាស្វែងរកដំណោះស្រាយទៅលើបញ្ហាដីធ្លីប៉ុន្តែជាក់ស្ដែងការតវ៉ារបស់គាត់រងនឹងការគំរាមកំហែងការប្តឹងប្តល់ទៅកាន់ហើយមានសកម្មជនដីធ្លីពិសេសគឺក្រុមស្ត្រីភេជ្រិនហើយនិងអ្នកការពារសិទ្ធិនោះអ្នកតស៊ូមតិលើបាថានេះគាត់ក៏រងនៅការចាប់ខ្លួនក៏ដូចជាការចោទប្រកាន់តាមសំណាក់ប្រព័ន្ធតុលាការផងដែរការលើកឡើងបែបនេះធ្វើឡើងក្រោយពេលដែលអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបុនបានបង្ហាញក្តីកង្វល់មួយចំនួននៅឯកិច្ចប្រជុំនៅក្នុងក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាកន្លងទៅថាការប្រគល់ប្រជែងដណ្ដើមដីធ្លីនិងធនធាននៅក្នុងវិស័យសេដ្ឋកិច្ចដែលកំពុងរីករូតលាស់គឺជាចំណុចងាយកើតមានចំនួនក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនិងបង្កទៅជាបញ្ហាប្រឈមដល់ការអភិរក្សប្រៃឈើនិងធនធានធម្មជាតិផ្សេងៗទៀតទាំងនេះវាបានជាប់ពាក់ព័ន្ធទៅនឹងការបដិញ្ញេញដោយបង្ខំនិងការផ្លាស់ប្ដូរទីលំនៅរបស់ប្រជាសហគមន៍ដែលមានប្រាក់ចំណូលទាបនិងក្រុមជនជាតិដើមភាគតិចពលរដ្ឋក្រីក្ររស់នៅក្នុងទីក្រុង
កំពុងត្រូវបានគេរុញច្រានឲ្យទៅឆ្ងាយពីតំបន់មានការអភិវឌ្ឍឬជាតំបន់ពាណិជ្ជកម្មអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិរូបនេះសង្កេតឃើញទៀតថាកំណើនសេដ្ឋកិច្ចក៏ជាការដាក់សម្ពាធលើតំបន់បៃតងដែលនៅសេសសល់បញ្ហានេះបានផ្ដល់នូវផលលំបាកនៅក្នុងការដោះស្រាយព្រោះជាប់ពាក់ព័ន្ធនឹងការត្រួតស៊ីគ្នារវាងដីប្រពៃណីទំលៀមទម្លាប់របស់អ្នកភូមិនិងដីតំបន់ការពាររបស់រដ្ឋសកម្មភាពអាជីវកម្មលើដីទាំងនោះធ្វើឡើងដោយវិស័យធុរកិច្ចខ្លាយជាកត្តាជំរុញធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាសហគមន៍ក្រីក្រមន្ត្រីសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR លោកវ៉ាន់សុផាតថ្លែងថាការរកឃើញនេះជាការឆ្លុះបញ្ចាំងនៅការពិតដែលកំពុងកើតមាននៅក្នុងសង្គមបច្ចុប្បន្នហើយអញ្ចឹងស្របគ្នានៅពេលហ្នឹងគឺថាកំណើននៃការអភិវឌ្ឍចូលមកយ៉ាងគំហុកក្នុងគណៈដែលប្រព័ន្ធគ្រប់គ្រងដីធ្លីរដ្ឋបាលដីធ្លីហ្នឹងមិនទាន់មានប្រព័ន្ធរឹងមាំនៅឡើយអានេះវាកើតឡើងជាទំនាស់ដីធ្លីដែលកាន់តែកើតមានជាបន្តបន្ទាប់មកហ្នឹងហើយភាគច្រើនអ្នកដែលរងផលប៉ះពាល់ហ្នឹងគឺប្រជាពលរដ្ឋមិនទាន់មានបានកម្មសិទ្ធិអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាការបំពេញយកដីនិងការចាប់ខ្លួនសកម្មជនដីធ្លីគ្មានការថមថយទេនៅរយៈពេល2ឆ្នាំនៃអំឡុងពេលឆ្លងជំងឺ COVID-19 អង្គការនេះចេញផ្សាយរបាយការណ៍ជាវីដេអូខ្លីមួយកាលពីថ្ងៃទី17ខែតុលាឆ្នាំ2021ដោយបង្ហាញថារយៈពេល2ឆ្នាំចុងក្រោយនៃអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 នេះប្រជាពលរដ្ឋប្រមាណជាង 5,000 គ្រួសាររងផលប៉ះពាល់ពីការបំពានយកដីលើពីនេះមានសមាជិកសហគមន៍និងសកម្មជនដីធ្លីយ៉ាងតិចណាស់ចំនួន21នាក់ត្រូវបានឃាត់ខ្លួនហើយក្នុងនោះមាន10នាក់កំពុងជាប់ឃុំឃាំងនៅក្នុងពន្ធនាគារចរន្តនៃការវិនិយោគនៅកម្ពុជានាដំណាក់កាលចុងក្រោយនេះក្រៅពីធ្វើឲ្យកើនឡើងនៅវិបត្តិដីធ្លីជាមួយនឹងប្រជាពលរដ្ឋបញ្ហាដដែលនេះក៏នៅមានកត្តាជាច្រើនទៀតដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់ប្រៃឈើបរិស្ថាននិងជីវៈចម្រុះផងដែរយុវជនជាសកម្មជនបរិស្ថានលោកសានម៉ាឡាមើលឃើញថាក្នុងដំណាក់កាលចុងក្រោយនេះលោកមើលឃើញបញ្ហាប្រឈមធំពីរសម្រាប់បរិស្ថានគឺការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ព្រៃការពារនិងការអភិវឌ្ឍដោយលុបបឹងធម្មជាតិសំខាន់សំខាន់ក្នុងតំបន់ទីក្រុងដើម្បីសាងសង់អគារពាណិជ្ជកម្មនិងផ្ទះល្វែងលក់លោកថាការអភិវឌ្ឍដោយលុបបឹងធម្មជាតិនេះរដ្ឋាភិបាលនឹងក្រុមអ្នកវិនិយោគអាចមើលឃើញពីផលចំណេញក្នុងរយៈពេលខ្លីប៉ុន្តែពួកគេមិនបានមើលពីផលប៉ះពាល់ក្នុងរយៈពេលយូរអង្វែងនោះឡើយប៉ុន្តែការវិវត្តដែលមើលឃើញតែផលចំណេញរយៈពេលខ្លីបែបហ្នឹងខ្ញុំគិតថាជារឿងដែលមិនអាចទទួលយកបានទេត្បិតមនុស្សនិងមនុស្សមិនឆ្លុះគ្នាប៉ុន្តែការធ្វើបែបហ្នឹងវាប៉ះពាល់ទៅដល់បរិស្ថាននៅក្នុងរយៈពេលវែងលោកវិទិតមន្តបុនបង្ហាញថាការអភិវឌ្ឍដែលជោគជ័យនឹងទទួលបានផលចំណេញទាំងអស់គ្នាលុះត្រាតែមានវិធានការបង្ការដូចជាការពិនិត្យមើលផលប៉ះពាល់និងកាត់បន្ថយហានិភ័យនានាការសាងសង់និងការធ្វើទំនើបកម្មពាក់ព័ន្ធដែលមិនបណ្ដាលឲ្យប៉ះពាល់ដល់បរិស្ថានលុះត្រាតែមានការពិនិត្យផ្ទៀងផ្ទាត់នៅក្នុងដំណើរការនៃការអភិវឌ្ឍនោះឲ្យបានត្រឹមត្រូវនិងច្បាស់លាស់ជាមុនសិនគោលការណ៍ណែនាំស្ដីពីធុរកិច្ចនិងសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិជំវិញការអនុវត្តក្របខ័ណ្ឌការពារការគោរពនិងផ្ដល់សំណងត្រូវដាក់ចេញនៅទិសដៅសម្រាប់ការអភិវឌ្ឍដែលគ្រប់គ្នាចង់បានគម្រោងការអភិវឌ្ឍទាំងនោះចាំបាច់ត្រូវដាក់បញ្ចូលនៅគោលការណ៍សិទ្ធិមនុស្សទៅក្នុងហេតុប៉ះពាល់បរិស្ថានដែលត្រូវធ្វើឡើងមុនការអនុវត្តគម្រោងតើតើនឹងរឿងនេះវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការពន្យល់ពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនិតភក្ត្រានិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានទេកាលពីថ្ងៃទី20ខែតុលាប៉ុន្តែអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាលោកកតាអនថាជំហររដ្ឋាភិបាលកម្ពុជានឹងមិនទទួលយកអនុសាសន៍ទាំងឡាយណាដែលផ្ទុយពីការពិតនៅកម្ពុជានោះទេលោកចាត់ទុកអនុសាសន៍ទាំងនោះថាមានចរិតនយោបាយនឹងជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាកាលពីខែធ្នូឆ្នាំ2020អតីតអ្នករាយការណ៍ពិសេសអាណត្តិមុនបានផ្ញើលិខិតទៅកាន់អាជ្ញាធរពាក់ព័ន្ធនឹងបញ្ហាចំនួនដីធ្លីរវាងសហគមន៍មូលដ្ឋាននិងអាជ្ញាធរដោយសារតែផលប៉ះពាល់អាជីវកម្មក្នុងការអភិវឌ្ឍការធ្វើពាណិជ្ជកម្មដីធ្លីនិងធនធានពាក់ព័ន្ធតំបន់ចំនួនដីធ្លីខ្លះ
មាននៅជុំវិញក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនទៀតដីដែលមានចំនួនទាំងនោះរួមមានដីលិចទឹកដែលមានតួនាទីយ៉ាងសំខាន់ដល់ប្រព័ន្ធអេកូឡូស៊ីសកម្មភាពទាំងឡាយដែលបណ្ដាលឲ្យខូចខាតរួមមានការចាក់ដីលុបបឹងដែលអាចធ្វើឲ្យមានការរីកគុណនិងការគម្រាមកំហែងនៃទឹកជំនន់ពាក់ព័ន្ធនឹងរឿងនេះអាជ្ញាធរបានឆ្លើយតបទៅអតីតអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិថាវិធានការបង្ការដូចជាការវាយតម្លៃអំពីផលប៉ះពាល់បរិស្ថានត្រូវបានធ្វើឡើងហើយអាជ្ញាធរក៏បានផ្ដល់ផ្ទះដល់ក្រុមគ្រួសារដែលរងផលប៉ះពាល់ផងដែរពាក់ព័ន្ធនឹងការអះអាងបែបនេះមន្ត្រីសិទ្ធិមនុស្សនិងអ្នកឃ្លាំមើលបរិស្ថានអះអាងថាវិធានការទាំងនេះឃើញមានតែត្រឹមតែជាគោលការណ៍ប៉ុណ្ណោះប៉ុន្តែការអនុវត្តជាក់ស្ដែងពុំមានឡើយឬក៏មានតិចតួចដែរតាមតំបន់ខ្លះជាលក្ខណៈបង្ក្រប់កិច្ចដោយមិនបានអនុវត្តឲ្យបានពេញលេញនិងមានការចូលរួមពីអ្នកជំនាញឯករាជ្យនិងភាគីដែលរងផលប៉ះពាល់ផ្ទាល់នោះឡើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមិត្តរីពលករខ្មែរជាច្រើនអ្នកនៅតែប្រថុយជីវិតឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃដោយខុសច្បាប់ពលករអះអាងថាការឆ្លងដែនទាំងប្រថុយប្រឋាននេះដោយសារតែពួកគេមានជីវភាពក្រីក្រនិងគ្មានការងារធ្វើនៅក្នុងស្រុកមន្ត្រីសង្គមស៊ីវិលយល់ថាពលករឆ្លងដែននៅក្នុងអំឡុងពេលនេះអាចប្រឈមនឹងគ្រោះថ្នាក់ជាច្រើនដែលរដ្ឋាភិបាលគួរតែប្រញាប់ដោះស្រាយចាសសូមលោកនាងរងចាំតាមដានព័ត៌មាននេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសលោកនាងកញ្ញាជាទីមេត្រីចាសលោកនាងអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាសដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាសតាមរយៈវិទ្យុរលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិងពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចូលនៅនាងកញ្ញាជាទីមេត្រីចាយើងងាកមកព័ត៌មានតកតលនឹងការប្រមូលខួប30ឆ្នាំនៃកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសវិញម្ដងចាខ្មែរនៅក្រៅស្រុកនិងសកម្មជនគណបកប្រឆាំងចាប់ផ្ដើមប្រមូលខួប30ឆ្នាំនៃកិច្ចប្រំពៃសន្តិភាពទីក្រុងប៉ារីសដោយទាមទារឲ្យរបបក្រុងភ្នំពេញងាកមកគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងបើកលំហនយោបាយឡើងវិញចាទោះយ៉ាងណាមន្ត្រីគណបកកាន់អំណាចនៅតែនិយាយដដែលថារដ្ឋាភិបាលមិនខ្វល់នឹងការទាមទារទាំងនោះទេពីព្រោះរដ្ឋាភិបាលអនុវត្តកិច្ចព្រមព្រៀងនេះបានត្រឹមត្រូវរួចទៅហើយនោះចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកសេចបណ្ឌិតអំពីរឿងនេះខ្មែរនៅក្រៅស្រុកនិងសកម្មជនគណបកប្រឆាំងចាប់ផ្ដើមប្រារព្ធខួបលើកទី30នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតាមរូបភាពផ្សេងផ្សេងគ្នាអាស្រ័យទៅតាមស្ថានភាពជាក់ស្ដែងក្នុងបរិបទនៃវិបត្តិជំងឺ COVID-19 ការទៀមទាទាំងនោះរួមមានការធ្វើបាតុកម្មដាក់ញត្តិជួបជុំសម្ដែងមតិនឹងជជែកពិភាក្សាតាមអនឡាញជាដើមប្រធានគណៈបក្សសង្គ្រោះជាតិនៅក្រៅប្រទេស CNRPO លោកម៉ែនវណ្ណាឲ្យវិទ្យុអសីសេរីដឹងនៅថ្ងៃទី21ខែតុលាថាខ្មែរនៅក្រៅស្រុកនិងសកម្មជនគណៈបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកប្រទេសបារាំងស្វីសណូវែលសេឡង់អូស្ត្រាលីនិងប្រទេសមួយចំនួនទៀតក្នុងតំបន់អាស៊ីបានធ្វើបាតកម្មនិងគ្រោងធ្វើបាតកម្មដើម្បីស្នើសុំកិច្ចអន្តរាគមន៍ឲ្យរបបក្រុងភ្នំពេញងាកមកគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យឲ្យស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកបន្តថាខ្មែរនិងសកម្មជនគណបកប្រឆាំងនៅប្រទេសណូវែលសេឡង់បានធ្វើបាតកម្មនៅមុខវិមានរដ្ឋសភាប្រទេសនេះកាលពីថ្ងៃទី20ខែតុលាដោយស្នើទៅរដ្ឋាភិបាលណូវែលសេឡង់ឲ្យជំរុញទៅរបបក្រុងភ្នំពេញគោរពតាមស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺខ្ញុំចង់ឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយជួយប្រទេសខ្មែរយើងកុំឲ្យធ្លាក់ក្នុងអំណាចរដ្ឋការនេះគឺសូមយើងចូលរួមទាំងអស់គ្នាពីព្រោះនេះមិនមែនជាកម្មសិទ្ធិរបស់បុគ្គលណាមួយឬក៏មេគណៈបកណាមួយឬក្រុមណាមួយទេមេការសំណងធ្វើការនៅក្នុងប្រទេសថៃលោកមិចសំណាង
ដែលបានផ្ដួចផ្ដើមធ្វើពិធីអបអរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដែរបានប្រាប់វិទ្យុអាស៊ីសេរីថាលោកបានអញ្ជើញពលករសកម្មជនគណបកប្រឆាំងនិងអ្នកវិភាគនយោបាយដែលកំពុងរស់នៅប្រទេសថៃមកជួបជុំគ្នាសម្ដែងមតិនិងហូបនំបញ្ចុកសាមគ្គីនៅថ្ងៃទី22ខែតុលាដើម្បីរំលឹកខួបលើកទី30នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដំណាងពលកររូបនេះឲ្យដឹងទៀតថាគោលបំណងដែលលោកធ្វើកម្មវិធីនេះឡើងដើម្បីចង់ឲ្យកូនខ្មែរគ្រប់រូបចងចាំនិងយល់ដឹងពីអត្ថន័យនៃកិច្ចព្រមព្រៀងនេះទី1យើងមានលោកសូនមុនពពុំអញ្ចឹងទៅហើយកម្មវិធីទី2គឺចំណាប់អារម្មណ៍របស់ជនភៀសខ្លួនទាំងថ្ងៃទី3ផងយើងពលករតំណាងឲ្យពលករតំណាងឲ្យនឹងបងសេងសេរីគាត់ឡើងមានប្រតិបត្តិពាក់ព័ន្ធនឹង23ដុល្លារហ្នឹងហើយនឹងកម្មវិធីសំណួររបស់បងប្អូនពលករយើងហើយសរុបបញ្ចប់កម្មវិធីយើងបិទកម្មវិធីយើងមានការហូបនំចុកសាមគ្គីមួយទៀតរីឯប្រធានចលនាយុវជនសង្គ្រោះជាតិនៅប្រទេសជប៉ុនលោកហៃវ៉ាណាឲ្យដឹងដែរថាខ្មែររស់នៅក្នុងប្រទេសជប៉ុននឹងធ្វើបាតកម្មនៅទីធ្លាសួនច្បារមួយកន្លែងក្នុងទីក្រុងតូក្យូនាថ្ងៃទី23ខែតុលាខាងមុខដើម្បីទាមទារទៅរបបលោកហ៊ុនសែនឲ្យគោរពគោលការណ៍នានាដែលបានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកស្នើទៅពលរដ្ឋខ្មែររស់នៅប្រទេសជប៉ុនចូលរួមធ្វើបាតកម្មនេះឲ្យបានច្រើនកុះករនៅឲ្យប្រទេសហត្ថលេខីនៃសន្ធិសញ្ញាហ្នឹងគាត់ជួយជំរុញឲ្យរបបហ៊ុនសែនហ្នឹងគ្រប់កិច្ចព្រមព្រៀងសន្ធិភាពប៉ារីសហ្នឹងសង្គមថានឹងមានប្រជាពលរដ្ឋខ្មែរយើងដែលគ្រប់គ្រងជាសុខស្រួលចង់ឃើញប្រទេសកម្ពុជាមានការគោរពសិទ្ធិនោះហ្នឹងនឹងចេញចូលរួមបានច្រើនស្រដៀងគ្នានេះដែរសកម្មជនគណបក្សសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្នុងប្រទេសថៃនៅថ្ងៃទី21ខែតុលាក៏បាននាំគ្នាយកញត្តិទៅដាក់នៅខាងមុខវិមានរដ្ឋាភិបាលថៃដោយស្នើឲ្យរដ្ឋាភិបាលប្រទេសនេះជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យគោរពនិងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានពេញលេញថ្ងៃទី23ខែតុលាឆ្នាំ2021ខាងមុខនេះគឺជាខួបលើកទី30នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានបង្កើតឡើងដោយភាគីខ្មែរ4ក្រុមកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991ដោយមានតំណាងមកពី19ប្រទេសចូលរួមដើម្បីបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជារបបក្រុងភ្នំពេញរងការរិះគន់ថាมันបានគោរពតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដោយរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនិងធ្វើឲ្យកម្ពុជាលែងមានរបបដឹកនាំប្រទេសបែបសេរីពហុបកហើយក្លាយជាការដឹកនាំដោយឯកបកតក្កតក្នុងករណីនេះអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាការធ្វើបាតកម្មឬការសម្ដែងមតិរបស់ខ្មែរនៅក្រៅស្រុកជាសិទ្ធិសេរីភាពរបស់អ្នកទាំងនោះលោកថាការទៀមទានេះមិនធ្វើឲ្យប៉ះពាល់ឬបង្កបញ្ហាដល់ការដឹកនាំប្រទេសនៃរដ្ឋាភិបាលបច្ចុប្បន្ននេះឡើយលោកអះអាងទៀតថារដ្ឋាភិបាលលោកហ៊ុនសែនបានអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានត្រឹមត្រូវហើយលោកចោទប្រកាន់អ្នកដែលថារដ្ឋាភិបាលអនុវត្តកិច្ចព្រមព្រៀងមិនត្រឹមត្រូវថាគឺជាការចោទប្រកាន់ខុសពីការពិតជាមតិរបស់គាត់យើងមានមតិជាមតិរបស់យើងបញ្ហាសំខាន់ទៅផុតនៅលើការជាក់ស្ដែងទេការដាក់ទណ្ឌកម្មមិនបានផ្សះជាប់ទៅនឹងការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេការដាក់ទណ្ឌកម្មមកលើកម្ពុជាដោយការដក EVA 20%អីវាគ្រាន់តែជាការលំអៀងខាងនយោបាយស្កាន់ជើងពួកអាយ៉ងរបស់គាត់តែប៉ុណ្ណោះទោះយ៉ាងណាអ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលរិះគន់ថាបើរបបក្រុងភ្នំពេញអនុវត្តកិច្ចព្រមព្រៀងនេះបានត្រឹមត្រូវមិនមែនកម្ពុជាមានវិបត្តិនយោបាយធ្ងន់ធ្ងរនិងត្រូវក្រុមប្រទេសលោកសេរីដាក់ទណ្ឌកម្មលើរដ្ឋាភិបាលជាបន្តបន្ទាប់ដោយសពថ្ងៃនេះឡើយអ្នកវិភាគនយោបាយជើងចាស់លោកបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថារដ្ឋាភិបាលលោកហ៊ុនសែនអនុវត្តកិច្ចព្រមព្រៀងនេះបានត្រឹមតែសម្បកក្រៅប៉ុណ្ណោះក្រុមអ្នកជំនាញថាគេដំណើរអវិជ្ជមាននៃការអនុវត្តកិច្ចព្រមព្រៀងនេះมันបានពេញលិញកំពុងរុញច្រានកម្ពុជាឲ្យមកគ្រប់គ្រងប្រទេសដោយរបបឯកបកខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនីកញ្ញាជាទីមេត្រីចាតតងនឹងរឿងនេះដែរសកម្មជនគណៈបកសកម្មជនគណៈបកសង្គ្រោះជាតិពលករនិស្សិតថៃសរុបប្រមាណ20នាក់បាននាំគ្នាឈរលើកបដានិងដាក់ញត្តិនៅមុខវិមានរដ្ឋាភិបាលថៃ
នៅព្រឹកថ្ងៃទី21ខែតុលានេះដើម្បីស្នើសុំរដ្ឋាភិបាលថៃជួយជំរុញទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាឆ្នាំ1991សកម្មភាពបែបនេះធ្វើឡើងពីថ្ងៃមុនការមកដល់នៃខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាដែលប្រទេសថៃក៏ជាភាគីហត្ថលេខីមួយផងដែរចា៎ឥឡូវនេះយើងបានភ្ជាប់ទៅយុវជនគណៈបកសង្គ្រោះជាតិមួយរូបចា៎គឺលោកសេងមេងប៊ុនរងដែលលោកចូលមកតាមប្រព័ន្ធវីដេអូ Skype ដើម្បីឲ្យគាត់រៀបរាប់បន្ថែមអំពីការដាក់ញត្តិទៅរដ្ឋាភិបាលនៅថ្ងៃនេះចា៎សូមជម្រាបសួរលោកប៊ុនរងចា៎បាទសូមជម្រាបសួរពុកម៉ែបងប្អូនពុកមីងទាំងអស់គ្នាហើយនឹងសូមជម្រាបសួរទៅដល់វិទ្យុអេស៊ីសេរីផងដែរចា៎ប៊ុនរងតើការដាក់ញត្តិនៅព្រឹកនេះមានស្ថានភាពយ៉ាងម៉េចខ្លះមានការទៅឈរលើកបដាមានអីយ៉ាងម៉េចអាចរៀបរាប់បន្ថែមពីស្ថានភាពទូទៅនៅព្រឹកនេះបានទេចា៎សូមអញ្ជើញបាទស្ថានភាពព្រឹកនេះគឺយើងទៅបានដោយរលូនហើយយើងមានការសហការគ្នារវាងខ្ញុំជាសកម្មជននយោបាយហើយមានបងប្អូនពលករយើងមួយចំនួនគាត់ក៏បានទៅចូលរួមហើយនឹងមានខាងនិស្សិតថៃដែលគាត់ចូលរួមជួយពួកយើងនឹងផ្ដល់ជាការលើកទឹកចិត្តដល់ពួកយើងដែលជាអ្នកតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាហើយទៅពេលយើងទៅដល់នោះប្រហែលជាម៉ោង10ព្រឹកជាងហើយយើងអត់មានការប៉ះទង្គិចគ្នាអីទេជាមួយនឹងអាជ្ញាធរថៃព្រោះយើងគ្រាន់តែទៅដាក់ញាត់ដើម្បីឲ្យដឹងឮអំពីដូចយើងបានប្រាប់ទៅតាម Facebook ប្រព័ន្ធ Facebook របស់យើងក៏ដូចជាអស៊ីសេរីបានផ្សាយមិញគឺក្នុងគោលបំណងដើម្បីឲ្យរាជរដ្ឋាភិបាលថៃនឹងគិតគូរឡើងវិញព្រោះថៃក៏ជាម្ចាស់អធិលេខីមួយដែលចុះនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាឆ្នាំ1991នឹងផងដែរចា៎ដូច្នេះអាចបញ្ជាក់ថាខ្លឹមសារញាត់នឹងនិយាយថាយ៉ាងម៉េចខ្លះទេចា៎បាទនៅក្នុងខ្លឹមសារញត្តិហ្នឹងគឺអត់បាច់ឆ្ងាយចេញពីការឲ្យរដ្ឋាភិបាលថៃក៏ដូចជារដ្ឋាភិបាលផ្សេងផ្សេងទៀតដែលគាត់ជាម្ចាស់ហត្ថលេខីនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងគឺបំពេញកាតព្វកិច្ចរបស់ខ្លួនដើម្បីជួយដល់ប្រទេសកម្ពុជាក៏ដូចជាការគោរពនៅអធិបតេយ្យភាពគោរពអាសយក្រិតភាពរបស់ប្រទេសកម្ពុជាហ្នឹងដើម្បីឲ្យពួកគាត់ហ្នឹងគិតនឹងសាររើឡើងវិញព្រោះគាត់ធានាគាត់ជាអ្នកសញ្ញេក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលាឆ្នាំ1991ហ្នឹងគាត់ជាអ្នកធានាកិច្ចព្រមព្រៀងសន្តិភាពរបស់ប្រទេសកម្ពុជាដូច្នេះគាត់ត្រូវតែមានតួនាទីក្នុងការសើរើឡើងវិញប្រសិនបើប្រទេសកម្ពុជាមានការដាល់ថយក្រោយហើយដូចយើងឃើញស្រាប់ហើយប្រទេសកម្ពុជាយើងគឺអត់មានលទ្ធិប្រជាធិបតេយ្យទេលទ្ធិប្រជាធិបតេយ្យគឺកាន់តែដាល់ថយក្រោយបន្ទាប់ពីមានការរំលាយគណៈបកប្រឆាំងហើយសារព័ត៌មានក៏ត្រូវបានរដ្ឋបិទអីជាបន្ទាប់ពីការរំលាយគណៈបកប្រឆាំងតាំងពីចុងឆ្នាំ2017មកហើយមានញត្តិហ្នឹងគឺដើម្បីឲ្យគ្រប់សិទ្ធិមនុស្សហើយរួមទាមទារឲ្យពួកគាត់កម្រើកឡើងវិញហើយយើងធ្វើជារូបភាពហើយមួយទៀតគឺយើងជាប្រជាពលរដ្ឋយើងមានសិទ្ធិក្នុងការដែលយើងបញ្ចេញមតិយើងហើយឃើញពលរដ្ឋថៃយុវជនថៃក៏គេចូលរួមជាមួយនឹងពួកយើងដែរដើម្បីព្រោះគេក៏មានកាតព្វកិច្ចដែរព្រោះរាជរដ្ឋាភិបាលថៃគេនៅឆ្នាំហ្នឹងគឺជាអ្នកចុះក្នុងកិច្ចព្រមព្រៀងហ្នឹងអញ្ចឹងគេក៏មានកាតព្វកិច្ចក្នុងការឲ្យពលរដ្ឋថៃដឹងឮអំពីប្រទេសកម្ពុជាដូចគ្នាបាទចា៎តើសង្ឃឹមថាយ៉ាងម៉េចរំពឹងថារដ្ឋាភិបាលថៃនឹងយកចិត្តទុកដាក់ធ្វើទៅតាមអ្វីដែលក្រមយុវជនគណៈបក្សសង្គ្រោះជាតិនឹងស្នើសុំទេពីព្រោះថាយើងដឹងហើយស្ថានភាពនៅក្នុងប្រទេសថៃនៅពេលនេះនឹងគឺមានភាពចម្រូងចម្រាសដែរមានការតវ៉ាមានការទាមទារអីតកតងនឹងការគ្រប់គ្រងរបស់លោកប្រយុទ្ធចានអូចាដែលជាអ្នករដ្ឋមន្ត្រីនៅឯប្រទេសយុរដ្ឋមន្ត្រីនៃប្រទេសថៃនឹងផងនោះតើសង្ឃឹមទេថាគេអាចនឹងដោះស្រាយឬក៏យកចិត្តទុកដាក់លើលិខិតរបស់ក្រមយុវជននេះចាអាសង្ឃឹមគឺយើងមានរយតែយះថារាជរដ្ឋាភិបាលថៃក៏គាត់មិនមានការគោរពសិទ្ធិមនុស្សអីពេញលេញដែរព្រោះយើងបានឃើញកន្លងមកនេះក្នុងការដែលប្រជាពលរដ្ឋថៃយើងឃើញយុវជនថៃក៏ងើបឡើងតវ៉ានៅក្នុងរដ្ឋបាលរបស់លោកប្រយុទ្ធចាន់អូចាជាដើមហើយយើងឃើញលោកប្រយុទ្ធចាន់អូចាហ្នឹងក៏ធ្លាប់បានបដិសេធនៅដំណើររបស់លោកប្រធានសំរងស៊ីយើងចូលមកក្នុងប្រទេសថៃហើយលោកជំទាវមួយសុខួរហ្នឹងក៏ត្រូវបានអាជ្ញាធរថៃហ្នឹងឃាត់នៅតារាងកប៉ាល់ហោះសវណ្ណភូមិហើយឲ្យគាត់ជាយន្តហោះចេញពីប្រទេសថៃវិញគាត់អត់អនុញ្ញាតឲ្យចូលមកក្នុងទឹកដីថៃជាដើមនោះយើងមើលឃើញពីថាថៃមិនឈរនៅខាងអ្នកលទ្ធិប្រជាធិបតេយ្យ 100% ទេយើងមិនមែនថាសូន្យទេប៉ុន្តែគ្រាន់ថាមិនអាចឈរលើអ្នកលទ្ធិប្រជាធិបតេយ្យព្រោះយើងមិនដឹងថាគេបានចរចាគ្នាជាមួយនឹងរបបលោកហ៊ុនសែននៅក្នុងកម្រិតណាយ៉ាងដឹងឯងដែលគាត់អត់អាចទៅបើកឱកាសឲ្យអ្នកលទ្ធិប្រជាធិបតេយ្យនឹងមកក្នុងប្រទេសថៃអញ្ចឹងការដាក់ញត្តិក្នុងថ្ងៃនេះនឹងគឺជាការបង្ហាញទៅមហាជន
បង្ហាញពីសាមគ្គីភាពរបស់ពលរដ្ឋខ្មែរក៏ដូចជាសកម្មជននយោបាយដែលកំពុងរស់នៅក្នុងប្រទេសថៃនេះក៏ដូចជាជាមួយនឹងយុវជនថៃហើយខ្ញុំមានក្តីរំភើបដែរឃើញយុវជនថៃគេជានិស្សិតមកពី3សាកលវិទ្យាល័យ្វីត្បិតតែគេមកគ្នាគេមួយចំនួនទេជាតំណាងតំណាងគឺ3សាកលវិទ្យាល័យធំៗនៅក្នុងប្រទេសថៃនេះមានសាកលវិទ្យាល័យជូឡាលង្កនសាកលវិទ្យាល័យធម្មសាហើយនិងសាកលវិទ្យាល័យកាសេតបានន័យថាយើងបង្ហាញពីសាមគ្គីភាពរវាងយើងជាអ្នកលទ្ធិប្រជាធិបតេយ្យហើយពួកខ្ញុំរស់នៅទីនេះប៉ុន្តែយើងអត់នៅឆ្ងាយអត់មានភាពកក់ក្ដៅយើងមានព្រោះយើងមានអ្នកលទ្ធិប្រជាធិបតេយ្យដែលជាជនជាតិថៃដែលគាត់នៅពីពេញនឹងដូចគ្នាដើម្បីតស៊ូឲ្យលទ្ធិប្រជាធិបតេយ្យនៅក្នុងតំបន់របស់យើងនឹងរស់ឡើងវិញព្រោះប្រទេសថៃក៏ជាប្រទេសមួយដែលរងគ្រោះដែរអញ្ចឹងយើងអត់សង្ឃឹមថារាជរដ្ឋាភិបាលថៃក្នុងរបបក្នុងការគ្រប់គ្រងរបស់លោកប្រយុទ្ធចន្ទអូចារនឹងដោះស្រាយឬមួយក៏សើរើឬមួយក៏មានការកម្រើកអីលើកិច្ចព្រមព្រៀងនឹងយើងអត់សំពឹងទេប៉ុន្តែយើងបានបង្ហាញរូបភាពសាមគ្គីភាពរួចជាស្រេចហើយមួយទៀតគឺខ្ញុំសប្បាយចិត្តដែរនៅក្នុងញាត់ហ្នឹងគឺព្រឹកមិញគឺយើងបានចំនួន190នាក់គឺយើងធ្វើតាមមួយថ្ងៃទេហើយយើងមានញាត់ជាបន្តទៀតនឹងធ្វើបន្តទៀតហើយយើងសប្បាយចិត្តដោយសារគាត់ជាពលករជាសកម្មជននយោបាយយើងអាចធ្វើការជាមួយគ្នាធ្វើបិទថាម្សិលព្រឹកមិញហ្នឹងគឺធៀបព្រឹកបើយើងចង់បានចំនួនច្រើនជាងហ្នឹងទៀតក៏បានដែរប៉ុន្តែដោយសារយើងអត់ចង់ឲ្យរឿងរ៉ាវក្នុងវិបត្តិ COVID-19 នៅក្នុងប្រទេសថៃផងយើងអត់ចង់ឲ្យនេះហើយយើងជាជនជាតិថៃហើយយើងរស់នៅមិនត្រូវច្បាប់ទៀតអញ្ចឹងយើងអត់ចង់ឲ្យវាមានក្តៅស្ថានភាពក្តៅពេកអញ្ចឹងយើងក៏កំណត់មនុស្សក្នុងការចូលរួមក្នុងកម្មវិធីដាក់ញត្តិយើងសិនមិញព្រឹកមិញនេះបាទចាមានការគម្រាមកំហែងកន្លងមកនឹងពីរឿងការតាមចាប់ខ្លួនអីបញ្ជូនត្រឡប់ទៅប្រទេសខ្មែរវិញអីចំពោះអ្នកសកម្មជនគណបកប្រជាឬក៏អ្នកដែលហ៊ានតវ៉ាឬក៏ធ្វើសកម្មភាពអីនៅក្នុងប្រទេសថៃកន្លងមកនឹងតើខាងក្រុមរបស់ប៊ុនរងនឹងមិនបារម្ភពីការចាប់ខ្លួនត្រឡប់ទៅវិញទេចាសូមខ្លីៗបាទគឺខ្ញុំមិនបារម្ភក្នុងការចាប់ខ្លួនទេប៉ុន្តែរបបលោកហ៊ុនសែនគាត់បានធ្វើរូបភាពនឹងដើម្បីគម្រាមពួកយើងហើយថាពួកយើងប្រហែលជាខ្លាចហើយតែទីពិតយើងអត់ខ្លាចទេយើងនៅបន្តសកម្មភាពយើងក្នុងការផ្សព្វផ្សាយឲ្យដូចជាជាមួយការទីប្រឹក្សាគាត់បានបញ្ជូនរដ្ឋមន្ត្រីដល់ទី2រដ្ឋមន្ត្រីថៃអញ្ចឹងបានន័យថាគេបាននិយាយគេដឹងពីកម្លាំងរបស់ពួកយើងគេដឹងអំពីការធ្វើការរបស់ពួកយើងអញ្ចឹងបានន័យថាគេបានធ្វើសកម្មភាពដើម្បីគម្រាមពួកយើងដើម្បីកុំឲ្យធ្វើសកម្មភាពផ្សេងៗតែថ្ងៃនេះក៏បានបង្ហាញប្រាប់ទៅរបបលោកហ៊ុនសែនថាពួកយើងអត់នៅស្ងៀមទេព្រោះយើងជាអ្នកជាតិប្រតាយយើងមានការងារយើងបន្តទៅមុខទៀតរហូតបាទចាអរគុណច្រើនសេមីមិនរងចាំដែរបានផ្ដល់ការសម្ភាសន៍នៅយប់នេះចាសូមជម្រាបលាត្រឹមប៉ុណ្ណេះហើយជូនពរសុខភាពល្អចាបាទសូមអរគុណហើយសូមជម្រាបលាពុកម៉ែបងប្អូនត្រឹមនេះដែរអរគុណចូលនៅនេះជាទីមិត្តរៃនៅសាលតែ2ថ្ងៃទៀតគឺត្រូវនៅថ្ងៃទី23ខែតុលាជាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសម្រាប់កម្ពុជានិងប្រវត្តិសាស្ត្រសកលលោកចាតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមានដែលមានរដ្ឋាភិបាលចំនួន18ប្រទេសចុះហត្ថលេខាជាសាក្សីគាំទ្រក្នុងការបញ្ចប់សង្គ្រាមនៅកម្ពុជានេះមានខ្លឹមសារសំខាន់សំខាន់អ្វីខ្លះចតាអ៊ុនតាក់ដែលជាអាជ្ញាធរបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិទទួលបន្ទុកត្រួតពិនិត្យអនុវត្តកិច្ចព្រមព្រៀងនេះទទួលបានជោគជ័យឬក៏បរាជ័យយ៉ាងណាដែរចានៅពេលបន្តិចទៀតនេះចាយើងនឹងមានសម្ភាសន៍មួយដែលមានលោកមុនអារ៉េតជាអ្នកសម្របសម្រួលឥឡូវនេះសូមជួបលោកមុនអារ៉េតបន្តិចសិនចាជម្រាបសួរលោកមុនអារ៉េតចាចាលោកមុនអារ៉េតតើលោកនឹងលើកយកអ្វីខ្លះមកជជែកពិភាក្សាជាកិច្ចសម្ភារៈរវាងអ្នកយកព័ត៌មានអាស៊ីសេរីរវាងលោកមុនអារ៉េតនិងលោកជីវិតានៅពេលបន្តិចទៀតនឹងចាអរសូមជម្រាបសួរអ្នកស្រីសុជីវីហើយជម្រាបសួរលោកនាងម្ដងទៀតតាមពិតទៅនៅក្នុងរាត្រីនេះគឺជាខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីផងហើយមានប្រជាប្រដ្ឋខ្មែរជាច្រើនក៏ឆ្ងល់ថាតើកិច្ចព្រមព្រៀងនេះ30ឆ្នាំនឹងនៅមានសុពលភាពដែរឬយ៉ាងណាខ្លឹមសារលម្អិតនោះវាយ៉ាងម៉េចហើយឥឡូវនេះតើប្រទេសកម្ពុជានឹងបានដើរប្រះចាកពីគន្លងនៃស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយអ្វីដែលជាផលវិបាកនៃការដែលប្រះចាកពីគន្លងនឹងជាដូច្នេះព័ត៌មានលម្អិតទាំងអស់នេះនឹងមាននៅក្នុងកិច្ចពិភាក្សារយៈពេល30នាទីចាប់ពីម៉ោង8កន្លះដល់ម៉ោង9នារាត្រីនេះហើយលោកនាងចាំតាមដានទស្សនានៅកិច្ចពិភាក្សាជាមួយនឹងនាយកាព័ត៌មានរបស់យើងមួយរូបទៀតគឺលោកជីវិតាបាទចាអរគុណច្រើនចាលោកនាងនឹងបានជួបលោកមូនអរ៉េតនិងលោកជីវិតានៅពេលបន្តិចទៀតនេះចាសូមអរគុណបាទអរគុណជម្រាប
ចាលោកនាងកញ្ញាជាទីមេត្រីចាលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាតកតងនឹងសកម្មជនគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំឯនេះវិញចាប្រពន្ធរបស់សកម្មជនបកប្រឆាំងដែលប្តីនិងកូនកំពុងតែជាប់ពន្ធនាគារគឺអ្នកស្រីព្រំចន្ទាឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី21ខែតុលាថាកូនប្រុសរបស់លោកស្រីគឺក្មេងប្រុសកសវណ្ណឆៃនោះកំពុងតែប្រឈមនឹងបញ្ហាសុខភាពទ្រុឌទ្រោមខ្លាំងលោកស្រីព្រំចន្ទាឲ្យដឹងនៅមុនការផ្សាយនេះបន្តិចថាលោកស្រីបានទៅសួរសុខទុក្ខកូនប្រុសកសវណ្ណឆៃនៅពន្ធនាគារម2នៅថ្ងៃទី21ខែតុលានេះលោកស្រីបញ្ជាក់ថាកសវណ្ណឆៃមានសុខភាពស្គមស្លេកស្លាំងកើតកមរមាស់លើដងខ្លួនដៃនិងគ្មានទឹកងូតអ្នកស្រីបន្ថែមថាស្ថានភាពជំងឺរបស់កសវណ្ណឆៃនេះគឺធ្ងន់ធ្ងរនិយាយលេងដឹងខុសត្រូវថែមទៀតផងហើយរោគព្រឺគាត់មើលទៅឃើញតែចំហភ្នែកសាច់ឈាមឯអស់លេងបងគាត់មានទឹកមួយទេក្នុងនោះគេរួមតែអត់មានទឹកមួយហើយនិយាយទៅកង្វះទឹកមួយកង្វះទឹកស្អាតហើយជាពិសេសគឺក៏សូមសុខាភិបាលលេខ8អត់មានព្យាបាលពួកគាត់ឲ្យបាត់កោបរមាស់ទេនិយាយរួមទៅរមាស់ពេញខ្លួនលេះលួយពេញខ្លួនអស់ហើយសំខាន់គឺអនាម័យនិងសុខភាពតែម្ដងខ្ញុំចង់សំរុំពរឲ្យជាពិសេសគឺឲ្យអង្គការនេះកដោគាត់ចូលទៅវិញបានព្យាបាលពួកគាត់នឹងតាមសង្កើមកពេទ្យក្នុងពន្ធនាគារក៏អត់យកគេទុកដាក់ជាមួយនឹងអ្នកតោឬក៏ក្មេងៗដែលគាត់មិនគាត់គ្រប់អាយុដែលនៅក្នុងនឹងទេទាំងខាងប្រុសទាំងខាងស្រីនិយាយរួមទៅអត់មានតែម្ដងកង្វះអនាម័យកង្វះទឹកកង្វះការហូបចុកហើយនឹងកង្វះពេទ្យតែម្ដងដល់ពេលយើងអត់យកទុកដាក់ជាមួយកូនខ្ញុំសោះក្រៅពេទ្យលីកាដូមួយយ៉ាងហើយក៏ខ្ញុំអត់ដឹងនិយាយថាម៉េចទេមើលទៅសភាពទៅកូនវេទនាខ្លាំងមែនតើហ្មងហើយគាត់កាន់តែទ្រុឌទ្រោមខ្លាំងទៅខ្លាំងទៅឥឡូវហ្នឹងហើយសតិគាត់លែងដឹងអីនិយាយទៅមុខទៅក្រោយចាចាស់ក្មេងប្រុសកសវណ្ណឆៃត្រូវបានអាជ្ញាធររបស់លហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី24ខែមិថុនាក្រោមបទចោទញុះញង់និងប្រមាថមន្ត្រីសាធារណៈពាក់ព័ន្ធនឹងការបញ្ចេញមតិតាមអនឡាញចាស់នៅមុនពេលចាប់ខ្លួនក្មេងប្រុសកសវណ្ណឆៃធ្លាប់ទទួលរងការវាយដំពីសំណាក់ជនមិនស្គាល់ពីអ្នកបណ្ដាលឲ្យស្រាំឆ្អឹងលលាក្បាលប្តីរបស់អ្នកស្រីព្រំចន្ទាគឺជាឪពុករបស់កសវណ្ណឆៃគឺលោកកកកំភាគឺជាសមាជិកគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំនៅពន្ធនាគារដែរលោកត្រូវតុលាការចាប់ខ្លួនកាលពីខែមិថុនាឆ្នាំ2020មកដោយរងការចោទប្រកាន់ពីបទផ្ដើមគំនិតនៅក្នុងអំពើប្រមាថនិងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតចារីឯម្ដាយរបស់កុមាររូបនេះជាសកម្មជនស្ត្រីក្រមថ្ងៃសុខគឺលោកស្រីព្រំចន្ទាក៏តែងតែទទួលរងនឹងការវាយដំនិងការប្រមាថពីសំណាក់កងសន្តិសុខក្នុងអំឡុងពេលដែលពួកគាត់ចេញតវ៉ាដោយសន្តិវិធីទាមទារឲ្យដោះលែងប្តីនិងកូនរួមទាំងសកម្មជនជាប់ឃុំដទៃទៀតចាក់មេប្រកាសសវណ្ណឆៃមានជំងឺខ្សោយបញ្ញាស្មារតីឬអូទីសឹមពីកំណើតលោកស្រីព្រំចន្ទាអះអាងថាកសវណ្ណឆៃបានសួររោគជីដូនដែលបានស្លាប់កាលពីពេលថ្មីថ្មីនេះថាតើមានសុខទុក្ខយ៉ាងណាហើយលោកស្រីបានរៀបរាប់ទាំងទឹកភ្នែកបណ្ដាថាលោកស្រីមិនបានប្រាប់ការពិតថាជីដូនរបស់កសវណ្ណឆៃនោះបានស្លាប់ទៅហើយនោះទេនៅលោកនាងកញ្ញាជាទីមេត្រីចាព័ត៌មានតកតងទៅនឹងការការពារធនធានធម្មជាតិដីព្រៃសហគមន៍ឯនេះវិញប្រជាសហគមន៍នៅក្នុងខេត្តកំពង់ស្ពឺជាង100នាក់បានលើកគ្នាតវ៉ារយៈពេល3ថ្ងៃជាប់គ្នាមកហើយដើម្បីទាមទារឲ្យអាជ្ញាធរបញ្ឈប់សកម្មភាពឈូសឆាយដីព្រៃសហគមន៍មួយដែលអ្នកភូមិចាត់ទុកថាជាព្រៃដែលផ្ដល់សារៈសំខាន់ដល់អ្នកស្រុកនិងជាកន្លែងគង់អាស្រ័យរបស់ព្រះសង្ឃជាច្រើនអង្គថែមទៀតអ្នកភូមិថាអាជ្ញាធរមានគម្រោងកាត់ឈើដីព្រៃសហគមន៍មួយផ្នែកធំដើម្បីបែងចែកទៅឲ្យគ្រួសារកងទ័ពដែលករណីនេះនឹងប៉ះពាល់ទៅដល់ព្រៃឈើនិងជំរកសត្វព្រៃជាច្រើនប្រភេទចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះពលរដ្ឋរស់នៅក្នុងភូមិចំនួន3នៃឃុំត្រពាំងជួរស្រុកអរ៉ាល់អំពាវនាវដល់អាជ្ញាធរខេត្តកំពង់ស្ពឺឲ្យទប់ស្កាត់សកម្មភាពឈូសឆាយព្រៃស្រោងទ្រង់ទ្រាយធំស្ថិតក្នុងសហគមន៍ឧត្តមស្រែខ្ពស់ឬហៅថាព្រៃសហគមន៍ភូមិពូមាសដែលអ្នកភូមិអាស្រ័យផលជាច្រើនឆ្នាំមកហើយអ្នកភូមិថាមន្ត្រីបរិស្ថានមន្ត្រីរដ្ឋបាលព្រៃឈើនិងអាជ្ញាធរមូលដ្ឋានបានយកគ្រឿងចាក់ឈូសឆាយដើមឈើទាំងតូចធំឲ្យក្លាយជាទីវាលអស់ជាង3ហិកតាតាំងពីថ្ងៃទី19រហូតដល់ថ្ងៃទី21ខែតុលាដោយមិនបានពិភាក្សាជាមួយប្រជាសហគមន៍នៅឡើយទេពលរដ្ឋក៏បានលើកគ្នាទៅតវ៉ាប្រឆាំងនឹងការឈូសឆាយនេះរយៈពេល3ថ្ងៃជាប់គ្នាដែរប៉ុន្តែមិនមានការប៉ះទង្គិចជាមួយអាជ្ញាធរនោះទេ
សមាជិកសហគមន៍លោកខុនសរិទ្ធប្រាប់អសីសេរីនៅថ្ងៃទី21តុលាថាព្រៃសហគមន៍នេះជាព្រៃដែលនៅសល់ចុងក្រោយគេដែលពលរដ្ឋរស់នៅក្នុងភូមិចំនួន3ក្នុងឃុំត្រពាំងជូចង់ថែរក្សាឲ្យគង់វង្សយូរអង្វែងមិនចង់ឲ្យឈូសឆាយបំផ្លិចបំផ្លាញដូចនេះទេលោកថាអាញាធរនៅមិនទាន់បញ្ឈប់សកម្មភាពឈូសឆាយនៅឡើយទេបើទោះបីជាពលរដ្ឋជាង100នាក់បានលើកគ្នាតវ៉ា3ថ្ងៃមកហើយក្តីលើពីនេះព្រៃសហគមន៍នេះផ្ដល់ប្រយោជន៍សម្បូរបែបដល់អ្នកភូមិនិងជាទីសក្ការៈបូជាបែបពុទ្ធសាសនាដោយមានអាស្រមព្រះសង្ឃគង់នៅព្រមទាំងពុទ្ធបរិស័ទមកធ្វើបុណ្យទានជារៀងរាល់ឆ្នាំដែលមិនគួរមានការឈូសឆាយព្រៃនោះទេបាទឥឡូវនៅគីនៅទេបតោឈូសឆាយឈូសយកជីវរដកចេញទៅពេលថ្ងៃអញ្ចឹងទីបតោវ៉ាហ្នឹងឈប់ដល់ពេលជីវរដមកវិញអស់ជាឈូសទៀតឈូសទាំងយកទាំងថ្ងៃព្រៃសហគមន៍ម្ដំស្រែខ្ពស់គឺជាផ្នែកមួយនៃដែនជំរកសត្វព្រៃភ្នំអរ៉ាល់ហើយត្រូវបានចុះបញ្ជីទទួលស្គាល់ជាព្រៃអភិរក្សពីក្រសួងបរិស្ថានកាលពីឆ្នាំ2002ព្រៃសហគមន៍មួយនេះមានផ្ទៃដីប្រមាណ 2,000 ហិកតាប៉ុន្តែបច្ចុប្បន្នព្រៃនេះកាន់តែរួមតូចនៅសល់តែ800ហិកតាប៉ុណ្ណោះដោយសារមានការរំលោភបំពានជាបន្តបន្ទាប់ពីក្រុមហ៊ុនឯកជននិងឈ្មួញខិលខូចមួយចំនួនប្រជាសហគមន៍បានដឹងថាអាជ្ញាធរក្រុងឈូឆាយព្រៃសហគមន៍នេះទំហំជាង260ហិកតាបន្ថែមទៀតដើម្បីផ្ដល់ជាដីសម្បទានសេដ្ឋកិច្ចជូនគ្រួសារកងទ័ព41គ្រួសារប៉ុន្តែពលរដ្ឋមិនពេញចិត្តនឹងគម្រោងឈូឆាយនេះទេសមាជិកសមាគមម្នាក់ទៀតលោកឈុនឈឹមសោកស្ដាយព្រៃស្រោងដែលកំពុងប្រឈមការបាត់បង់ប្រសិនបើនៅតែបន្តសកម្មភាពឈូឆាយលោកថាព្រៃសហគមន៍នេះមានសត្វព្រៃកម្ររស់នៅជាច្រើនប្រភេទរួមមានទូចស្វាកង្កងមាន់ព្រៃឆ្លូសក្តាន់និងស្វាជាដើមហើយសត្វទាំងនេះកំពុងប្រឈមការបាត់បង់ទីជម្រកខ្ញុំអាស្រមវត្តអាស្រមលោកហ្នឹងគឺមានសត្វសម្បូរបែបនៅច្រើនហើយព្រៃក៏នៅធំធំអាស្រមរបស់លោកហ្នឹងរស់នៅមកហើយជិតជា20ឆ្នាំហើយហើយលោកនៅនឹងព្រៃដែលក្បែរក្បែរអាស្រមលោកហើយដីជុំវិញនឹងសត្វព្រៃធំទាំងអស់ហ្នឹងសត្វនៅមាននឹងខ្លាឃ្មុំមាននឹងតូចមានសត្វមានអីនៅអញ្ចឹងហើយដើម្បីគាត់ស្រាយផលដូចជាលែងគូលែងក្បីអីក្នុងហ្នឹងបើអស់ព្រៃហ្នឹងទៅគាត់អត់មានកន្លែងណាដែលមើលឃ្វាលគូឃ្វាលអីលែងគូនេះអីទេវិទ្យុអស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺរឿងនេះពីមេឃុំត្រពាំងជូលោកទេពណែមបាននៅឡើយទេនៅថ្ងៃទី21ដុល្លារដោយសារទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកលើកប៉ុន្តែលោកប្រាប់វិទ្យុ VOD ថាដីដែលអាជ្ញាធរកំពុងធ្វើសកម្មភាពឈូសឆាយនោះមិនស្ថិតក្នុងព្រៃសហគមន៍ទេគឺជាប់ព្រំប្រទល់ដីសហគមន៍ប៉ុណ្ណោះលោកថាដីនោះរដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ទៅឲ្យគ្រួសារកងទ័ពរួចទៅហើយរីឯអភិបាលខេត្តកំពង់ស្ពឺលោកវ័យសំណាងប្រាប់ពទ្យុអាស៊ីសេរីយ៉ាងខ្លីថាលោកមិនទាន់ទទួលដំណឹងពីសកម្មភាពឈូសឆាយព្រៃសហគមន៍នៅឡើយទេតែយ៉ាងណាក្តីលោកនឹងចាត់ឲ្យមន្ត្រីជំនាញចុះទៅពិនិត្យមើលរឿងនេះជាមុនសិនមុននឹងធ្វើការដោះស្រាយខ្ញុំឲ្យមន្ត្រីខ្ញុំចុះទៅមើលសិនតើវាយ៉ាងម៉េចអីយ៉ាងម៉ាមានតនបានទទួលព័ត៌មានមកហ្នឹងជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអេតហុកលោកប៉ែនបូណាយល់ថារដ្ឋាភិបាលមិនគួរកាត់ជ្រៀលព្រៃសហគមន៍ដ៏ធំសម្បើមនេះបែងចែកឲ្យគ្រួសារកងទ័ពនោះទេព្រោះប៉ះពាល់សត្វព្រៃព្រៃឈើនិងជីវភាពពលរដ្ឋក្នុងតំបន់លោកថារដ្ឋាភិបាលគួរតែបែងចែកដីធ្លីជូនគ្រួសារកងទ័ពនៅតំបន់ណាដែលមិនប៉ះពាល់ដល់ព្រៃអភិរក្សនិងជំរកសត្វព្រៃព្រៃឈើបាត់បង់អស់ច្រើនហើយអញ្ចឹងគួរតែរកអាស្រ័យតំបន់ណាដែលជាតំបន់ដកហូតយើងឃើញថាដកហូតដីសម្បត្តិសេដ្ឋកិច្ចច្រើនណាបាទក៏តែវាដូចអត់មានឃើញយកទៅយោធាក្រីក្រយកទៅដាក់កន្លែងនោះបែរជាយកមកដាក់ទៅកន្លែងតំបន់កាក់តំបន់អំពៃថាគុំទៅវិញអញ្ចឹងទៀនទីសូមឲ្យប្រមុខរីកអត់ថាបានអ្នកដឹកនាំធំធំលើនឹងពិនិត្យមើលប្រជាសហគមន៍បន្ថែមថាកាលពីខែសីហាកន្លងទៅរដ្ឋាភិបាលបានចេញអនុក្រឹត្យកាត់ជ្រៀលដីព្រៃសហគមន៍ឧត្តមស្រែខ្ពស់មានទំហំជាង260ហិកតាពីដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ក្នុងភូមិពោមាសឃុំត្រពាំងជូស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺដើម្បីបែងចែកជូនគ្រួសារយោធា41គ្រួសារសម្រាប់កសាងលំនៅឋាននិងបង្កបង្កើនផលខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនេះទីមេត្រីពលករខ្មែរជាច្រើនអ្នកនៅតែប្រថុយជីវិតឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃដោយខុសច្បាប់ពលករអះអាងថាការឆ្លងដែនទាំងប្រថុយប្រឋាននេះដោយសារតែពួកគេមានជីវភាពក្រីក្រនិងគ្មានការងារធ្វើនៅក្នុងស្រុកមន្ត្រីសង្គមស៊ីវិលយល់ថាពលករឆ្លងដែនអំឡុងពេលនេះអាចប្រឈមនឹងគ្រោះថ្នាក់ជាច្រើនតែរដ្ឋាភិបាលគួរតែប្រញាប់ដោះស្រាយចាលោកមានរិទ្ធរីកាព័ត៌មាននេះអាញាធរថៃចាប់ខ្លួនពលករខ្មែរជាច្រើនអ្នកក្នុងពេលដែលពួកគេលួចឆ្លងដែនចូលទៅធ្វើការងារនៅប្រទេសថៃដោយខុសច្បាប់
ទាហានឈុតខ្មៅរបស់ថៃបានចាប់ខ្លួនពលករខ្មែរចំនួន54នាក់នៅជាប់ព្រំដែនខេត្តស្រះកែវនៅព្រឹកថ្ងៃទី20ខែតុលានេះបើតាមការផ្សាយរបស់សារព័ត៌មានថៃប្រភពដដែលឲ្យដឹងថាពលករខ្មែរទាំងនោះបានបង់ប្រាក់ឲ្យមេខ្យល់ជនជាតិខ្មែរនឹងថៃចន្លោះពី 5,000 ទៅ 7,000 បាតក្នុងម្នាក់ឬស្មើនឹងប្រមាណពី160ទៅជាង200ដុល្លារអាមេរិកដើម្បីជាថ្នូរនាំឆ្លងដែនចូលទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកកិច្ចការការពារព្រំដែនលោកអ៊ុំសុផលប្រាវិសុសីស្រីថាអញ្ញាធរខ្មែរបានទទួលដំណឹងនេះហើយហើយកំពុងតែតាកតងទៅខាងភៀកគីថៃដើម្បីនាំពលករខ្មែរទាំងនោះត្រឡប់មកកម្ពុជាវិញលោកបញ្ជាក់ថាក្រុមពលករខ្មែរត្រូវបានមេខ្យល់លួចនាំឆ្លងដែននៅក្នុងពេលដែលសមត្ថកិច្ចខ្មែរកំពុងសម្រាកជ្រកទឹកភ្លៀងវាចន្លោះវាតាកាត់ព្រៃយើងតាក់បានសួរទំនាក់ទំនងជាមួយប្រទេសថៃគាត់ដើរកាត់ព្រៃចាប់ពីខ្វាយយើងទៅហ្មងចន្លោះតែយើងពេលយើងយាមស្ទៀងដៃគាត់ដើរចន្លោះអហងឡើយហ្នឹងបាទគាត់គាត់អ្នកគុំចិត្តហ្នឹងគាត់ឃើញប៉ូលីសយើងតែម៉ោងដាច់ចាគាត់ចេញមកហើយមេប៉ូលីសផ្កាយមួយរូបនេះបន្តថាចាប់តាំងពីរដូវកាលបុណ្យភ្ជុំបិណ្ឌរួចមកមានពលករខ្មែរជាច្រើនអ្នកបានសម្រុកឆ្លងដែនទៅប្រទេសថៃវិញលោកថាមឡុងពេលនេះយ៉ាងហោចណាស់មានពលករខ្មែរជាង10នាក់ក្នុងមួយថ្ងៃត្រូវបានអាជ្ញាធរខ្មែរចាប់ខ្លួននៅក្នុងពេលដែលពួកគេលួចឆ្លងដែនពលករខ្មែរម្នាក់ដែលទើបតែឆ្លងដែនទៅដល់កន្លែងធ្វើការនៅទីក្រុងបាងកកលោកលីសុភ័ក្ររៀបរាប់ប្រាប់វិសុយស៊ីស្រីថាលោកបានបង់ប្រាក់ឲ្យមេខ្យល់ជាជនជាតិខ្មែរចំនួន 6,000 បាតឬស្មើនឹង190ដុល្លារអាមេរិកដើម្បីនាំឆ្លងដែនទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ពលករវ័យ35ឆ្នាំរូបនេះបន្តថាមូលហេតុដែលលោកឆ្លងដែននៅពេលនេះគឺដោយសារជីវភាពគ្រួសាររបស់លោកក្រីក្រហើយនៅកម្ពុជាមានការងារធ្វើមិនទៀងទាត់ដូច្នេះហើយលោកក៏សម្រេចចិត្តប្រថុយប្រថានឆ្លងដែនចោលប្រពន្ធនិងកូន2នាក់ទៅធ្វើការជាកម្មករសំណង់រកប្រាក់ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារសំណងល្អពលករខ្មែររូបនេះចូលទៅដល់ប្រទេសថៃភ្លាមរកបានការងារធ្វើចាប់តាំងពីថ្ងៃទី6ខែតុលារហូតមកបច្ចុប្បន្នលោកធ្វើការជាកម្មករសំណង់នៅកណ្ដាលទីក្រុងបាងកកដោយរកបានប្រាក់ឈ្នួល390បាតឬស្មើនឹងជាង12ដុល្លារអាមេរិកនៅក្នុងមួយថ្ងៃលោកបញ្ជាក់ថាការដែលលោកធ្វើការបានប្រាក់ឈ្នួលថ្លៃនេះគឺដោយសារតែថៃថៃឃើញលោកចេះធ្វើជាជាងសំណង់និងធ្វើការងារបានល្អលោកប្រាប់ថាការធ្វើការនៅប្រទេសថៃមានការងារធ្វើទៀងទាត់និងបានប្រាក់ច្រើនជាងធ្វើការនៅស្រុកខ្មែរលោកថាលោកធ្វើការសំណង់នៅកម្ពុជារកបានប្រាក់ឈ្នួលប្រមាណ40,000រៀលនៅក្នុងមួយថ្ងៃដែរក៏ប៉ុន្តែជាទូទៅលោកធ្វើការបានប្រហែល2សប្តាហ៍ក្នុងមួយខែដូច្នេះលោករកប្រាក់ចំណូលមិនគ្រប់គ្រាន់សម្រាប់ដោះស្រាយជីវភាពគ្រួសារនោះទេចាប់តាំងពីទៅដល់ប្រទេសថៃមកលោកធ្វើការមិនហ៊ានឈប់សម្រាកនោះទេបើទោះបីជាលោកឈឺក៏ដោយព្រោះខ្លាចគ្មានប្រាក់ផ្ញើទៅឲ្យគ្រួសារនៅស្រុកខ្មែរផងនិងសងអ្នកភូមិដែលលោកបានខ្ចីប្រាក់គេឲ្យថ្លៃមេខ្យល់ដើម្បីនាំធ្វើដំណើរទៅប្រទេសថៃផងមកពីខ្មែរគឺឈឺហើយតែធ្វើការម្ដងដូចថាមកអញ្ចឹងក្រុនក្ដៅឈឺអញ្ចឹងដូចអស់ខ្យល់ដែរមកពីមកឲ្យស៊ីឡានមករបូតរហូតអញ្ចឹងលោកអត់ទៅដូចអត់ទៅមានកន្លែងមកដល់កន្លះថ្ងៃហ្នឹងបែកឡើងចុះធ្វើទៅមកខ្ញុំអស់ចម្រើនហើយនៅខ្មែរមិនដឹងថាខ្ញុំអត់មានមុខរបរអីរោលក់ដូរអីអត់មានលុយខ្ញុំបាក់ចិត្តមកខ្ញុំនៅអត់ដែរបើមិនខ្ញុំមានអាជីពនៅផ្ទះខ្ញុំអត់មកទេលោកបន្តថានៅកន្លែងធ្វើការជាមួយលោកមានពលករខ្មែរប្រមាណ30នាក់នៅក្នុងនោះពលករ5នាក់ទើបតែត្រឡប់មកពីកម្ពុជាពលកររូបនេះរំពឹងថាលោកនឹងប្រឹងប្រែងធ្វើការងារនៅប្រទេសថៃរយៈពេល1ឆ្នាំយ៉ាងតិចទើបត្រឡប់ទៅលេងកម្ពុជាម្ដងពីព្រោះលោកចង់សន្សំប្រាក់ឲ្យបានច្រើនដើម្បីឲ្យប្រពន្ធបើកមុខរបរលក់ដូរតូចតាចជួយរកប្រាក់ចំណូលនៅឯស្រុកកំណើតដែលឡែកប្រជាពលករនៅស្រុកអូជ្រៅខេត្តបន្ទាយមានជ័យលោកសូពិសិដ្ឋដែលទើបតែត្រឡប់ពីធ្វើការងារនៅប្រទេសថៃបានជាង2ខែវិញថ្លែងថាចាប់តាំងពីលោកមកដល់កម្ពុជាលោកមិនទាន់បានរកការងារធ្វើបាននៅឡើយទេកំឡោះចាស់វ័យ37ឆ្នាំរូបនេះថាសប្តាហ៍ថ្ងៃលោកដើរនេសាទត្រីតាមអូរនិងបឹងបួរក្បែរផ្ទះយកទៅធ្វើម្ហូបដើម្បីកាត់បន្ថយការចំណាយនៅក្នុងគ្រួសារលោកថាគ្រួសាររបស់លោកមានសមាជិកជិត20នាក់ក្នុងនោះកុមារអាយុក្រោម15ឆ្នាំជាង10នាក់ផងរស់នៅជុំគ្នាទាំងអស់គ្រួសារដ៏ធំនេះជំពាក់ប្រាក់ស្ថាប័នមីក្រូហិរញ្ញវត្ថុចំនួន 30,000 ដុល្លារអាមេរិកនៅមិនទាន់សងគេរួចនៅឡើយទេលោកបន្តថាដំបូងឡើយឪពុកម្ដាយរបស់លោកបានខ្ចីប្រាក់គេតែ 8,000 ដុល្លារយកទៅការប្រពន្ធឲ្យប្អូនរបស់លោកនឹងមួយចំនួនទៀតធ្វើជាដើមទុនចិញ្ចឹមជ្រូកកាលពី5ឆ្នាំមុន
ក៏ប៉ុន្តែអាជីវកម្មនេះបានខាត់ឡងចុងដោយសារអំឡុងពេលនោះសាច់ជ្រូកចុះថោកហើយគ្មានអ្នកទិញក្រោយមកគ្រួសាររបស់លោកមួយចំនួនក៏បាននាំគ្នាទៅធ្វើការនៅប្រទេសថៃដើម្បីរកប្រាក់សងគេក៏ប៉ុន្តែរយៈពេល2ឆ្នាំចុងក្រោយមកនេះពួកលោករកប្រាក់មិនបានសងម្ចាស់បំណុលនោះទេដោយសារតែការរាតត្បាតនៃជំងឺ COVID-19 ពលរដ្ឋរស់នៅតំបន់ព្រំដែនរុងនេះចង់វិលត្រឡប់ទៅប្រទេសថៃវិញនៅក្នុងពេលឆាប់ៗខាងមុខនេះដើម្បីជួយរកប្រាក់ឲ្យគ្រួសារដោះស្រាយជីវភាពនិងសងបំណុលគេដាក់ម៉ងដាក់អីទៅចងខ្ចៅចេះអនំនេះហូបឲ្យតរស់រស់សិនទៅបាទដូចគ្នាទាំងអស់គ្មានណានេះមួយទេឥឡូវនេះមិនថាខ្ញុំមិនថាគេបើសិនមិនថាអូមានអ្នកមានអ្នកមានគេឲ្យខ្ចីខ្លះទៅគ្នាទៅទាំងកូនខ្ចីទៅអីទៅថៃទៅអីមើលដូចថ្ងៃមុនអ្នកកូនខ្ចីទៅបានប្រហែលជាមិនដល់មួយឆ្នាំផងកូនខ្ចីនៅបើទៅដោះកូនអីទៅពីអ្នកប្តីពន្ធដើរកាត់ដប់កាត់ចការតលងលិចភុកលិចអីដេកតាមចការតលងអូវេទនាហ្នឹងទាក់ទងនឹងបញ្ហានេះប្រធានអង្គភាពណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផានប្រវិសុវស៊ីស្រីថាការដែលពលករខ្មែរនាំគ្នាឆ្លងដែនទៅធ្វើការនៅប្រទេសថៃនេះមិនមែនដោយសារតែពួកគេអត់ការងារធ្វើនៅក្នុងស្រុកនោះទេក៏ប៉ុន្តែលោកថាគឺបណ្ដាលមកពីពួកគេភ្លើតភ្លើនចង់ទៅធ្វើការនៅក្រៅប្រទេសតាមគ្នាលោកផៃសិផានអំពាវនាវដល់ពលរដ្ឋទាំងអស់ដែលចង់ទៅធ្វើការនៅប្រទេសថៃត្រូវទាក់ទងទៅមន្ត្រីក្រសួងការងារដែលនៅជិតផ្ទះរបស់ពួកគេដើម្បីជួយសម្រួលធ្វើឯកសារទៅធ្វើការដោយស្របច្បាប់ប្រសើរជាងការឆ្លងដែនតាមរយៈមេខ្យល់ដោយសពថ្ងៃនេះទីមួយគឺគេចង់មកពីព្រោះខ្ញុំសភាពស្គាល់ល្មមគេចង់ទៅស្គាល់ដូចជាសាមួយគឺថាសត្វគោសត្វអីវាជាសង្ឃឹមថានៅខាងនោះភ្នំស្មៅឆៃល្អអានេះគឺជាចង់ទៅបងទីពីរដែលគេចាប់នឹងគឺស្រុកថៃសូមឲ្យយើងស្រាប់បាត់កាត្បិតគេបិទព្រំដែនប៉ុន្តែគេអាចបិទព្រំដែនឆាប់ឆាប់នេះហើយខែ11នេះដូច្នេះអ្នកទៅនឹងគឺទៅតាមអ្នកងំអ្នកមេខ្យល់ងំពីខុសច្បាប់យើងអនុវត្តច្បាប់ទេទោះជាយ៉ាងណាមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកផ្នែកពលករលោកឌីថេហូយ៉ាក៏សម្គាល់ថាពលករខ្មែរឆ្លងដែនទៅធ្វើការនៅប្រទេសថៃទាំងនោះមិនមែនដោយសារតែពួកគាត់ភ្លើតភ្លើនចង់ទៅលេងសប្បាយនៅស្រុកគេនោះទេក៏ប៉ុន្តែលោកថាដោយសារតែពួកគាត់មានជីវភាពក្រីក្រនិងគ្មានការងារធ្វើនៅក្នុងស្រុកមន្ត្រីអង្គការសង្គមស៊ីវិល